ការនឹងទទួលបានព័ត៌មានថាគ្រួសារខ្ញុំនឹងគេមកជូនអ្នកជំងឺមកមន្ទីរពេទ្យសមរភូមិហើយយើងនៅសមរភូមិគាត់ណឮថាគ្រួសារខ្ញុំនឹងបញ្ជូនឯងណែអ្នកជំងឺមកកាន់មន្ទីរពេទ្យអញ្ចឹងទេឮសូរតែប៉ុណ្្នឹងអានិរសាធ្លាប់ទៅតាមក៏អត់យកតាមទៅឲ្យប្រុចទៅវាមិនទៅដល់ឯណាលេងពួយអដែងណែអាជីកកង់កាត់អដែងណែកាត់ដីខ្សាច់ទៅដាច់ជាប់កង់លីអាកង់នឹងខំរត់ទៅទៅដល់សំថាគេទៅវិញទៅបាត់ហើយយើងនឹងខកចិត្តថារឿងខកចិត្តអានឹងស្នេហាគ្រាដំបូងចំណន់តម្លៃសក្រៀមនោះណាអត់ដែលបានជួបមុខគេណាគេសំគមទៅស្រាប់តែឃើញមុខគេស្រឡាញ់បដោយដល់ក្រោយមកឮសូរតែគេបញ្ជូនអ្នកជំងឺការពិតតួនាទីរបស់គាត់មិនត្រូវបញ្ជូនអ្នកជំងឺមកទេក៏ប៉ុន្តែដោយសារគាត់ក៏ចង់ជួបខ្ញុំដែរអានេះនិយាយពិតទៅតែគាត់ចង់ជួបខ្ញុំដែរអញ្ចឹងគាត់ប្រទុកចិត្តបញ្ជូនពីស្រុកកុយឆ្មាមកអាដែងគេទីពេទ្យនៅខាងឯបឹងព្រួលត្បូងឃ្មុំណាមករកជួបនៅហ្នឹងក៏ប៉ុន្តែយើងតាមមតបានទទួលព័ត៌មានគឺបានទទួលព័ត៌មានហើយជិះកង់មកដាច់អាចវាស់កង់លាកង់ទៅដល់ទីពេទ្យសួរថាគូពេទ្យត្រានីហ្នឹងនៅហ្នឹងទេតាមគាត់ទៅវិញបាត់ហើយវិញធ្លាក់ឆ្លងក្នុងមកហ្នឹងសម័យនោះបានកង់ជីនោះអស់ចាណាស់ទៅហើយហើយមិនថាសម័យនោះទេសម័យក្រោយអាពុទ្ធមានត្រឹមកង់ជីដូចមានឡានមាសដេសមួយអញ្ចឹងឥឡូវនេះបញ្ហាកង់ម៉ូតូវាជាបញ្ហាឡានម៉ូតូវាសឹងតែជារឿងធម្មតារបស់ប្រជាពលរដ្ឋរបស់យើងប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំនៅតែនិយាយទៅដែរ